Tôi làm bênជាមួយនឹង channel TSH DEV CAMBO ថ្ងៃនេះខ្ញុំសូមបានអ្នកទាំងអស់គ្នាពីការ install vscode យើងចូល browser យើង vscode អូខេពេលដែលយើងវាយ vscode ហើយវាចូលទៅក្នុង website vscode នោះយើងយកពាក្យថាយើងយកកន្លែង link នេះមកអូខេបន្ទាប់មកយើងមានលក្ខខណ្ឌ3ដែលយើងអាចជ្រើសរើសបានគឺជ្រើសរើស OS ដែលយើងប្រើអញ្ចឹងវាមាន Mac អូខេសំទោសអានេះវាមាន Mac វាមាន Windows និងវាមាន Linux អញ្ចឹងដូច្នេះយើងប្រើ Windows ហើយយើង download Windows មកអូខេយើងរងចាំវាមកផ្លែតមកវាដូចជា72មេដែរវាសូមចាំផ្លែតអូខេអញ្ចឹងនៅពេលដែលយើង install download វាហើយយើងយកពាក្យថា open file អញ្ចឹងឬក៏ម្យ៉ាងទៀតយើងយកកន្លែងពាក្យថាយើងចូលមកកន្លែង File Explorer យើងយកពាក្យថា download អញ្ចឹងយើងមកពាក្យ download មកនេះនៅក្នុង PC ហើយយើងទៅបោះ click លើវាមកយើងយក i80 ហើយយើងដាក់វានៅក្នុង drive អីខ្ញុំប្រើតែ drive តែមួយទៅគឺ drive C ខ្ញុំលេចមកនេះទៀតអូខេអញ្ចឹងខ្ញុំ select ធីបយកកន្លែង create laptop icon ខ្ញុំចង់ឲ្យវាចេញនៅក្នុងនៅលើ desktop អូខេអញ្ចឹងយើង install មកសូមរំចាំវាផ្លែវា finish ហើយយើង finish មកអូខេអញ្ចឹងវាជោគជ័យហើយអញ្ចឹងនេះគឺជា Visual Studio Code គឺជា IDE powerful មួយដែលជាទូទៅអ្នក web development អ្នកខាង web ពេញនិយមប្រើ vscode នេះហើយវាមាន extension ទៀតវាក៏អាចផ្សេងជាមួយនឹងភាសាផ្សេងដូចជា C++, Python, C#, Java, Golang ជាច្រើនទៀតដែលយើងចង់ផ្សេងយើងគ្រាន់តែ add extension មកឧទាហរណ៍ថាខ្ញុំ Python អញ្ចឹងយើងគ្រាន់តែ download Python មកអញ្ចឹងបើខ្ញុំចង់ C++ អញ្ចឹងយើងគ្រាន់តែវាយពាក្យថា C++ មកយើង install extension មកយើងនិយាយបានអញ្ចឹងក្នុងវីដេអូនេះខ្ញុំសូមចប់សូម